មែនគួយចេះហ្មងណា Ôi, sao bị lỡ cả ba họ mà thiên thôn thiên thôn đó mà đạo cho tam vía sẽ đó thôn thiên mà đó sang cả pua châu thò lẹ châu cối sẹt khó khó đã phút cho tạ tức nó lưu số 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 khu đen số đó lên cái động sai quá. Ôi này à xây xây cây hả xây xây cây lưu sâu khi nào cái động sai bài xây à xây xây trơn phía à à đang mơ hưởng phía chân nó nè bố anh sư mày đấy này xây xây kia sắt nó gạo sắt xây sắt nên cái hai đam Việt no. Ôi cái đam Việt no này xây nó ngắn nó ngắn nha ngắn nè à ô ngắn nó trơn với sợ mấy bơ xì nó khlang nè trơn mưa lan con đọc việc khlang cho anh đi trơn đọc xì khlang cho con thế nè. Ôi ôi à lão anh cặp bông là sáu anh xong xi không à từ đó đó lúc mà lại ra đây ra trơn mà ban mươi muối ạ. Ôi từ lúc mát lúc không rôn nè nè lúc không rôn nè rôn với sợ rồi đấy chỉ đâu đó lên ca vậy nên đâu ca vậy nên ca này đâu mới sọc anh lúc tập phi chạm đâu. Ngày lúc tôi chặt cái đam kiếp á cái đam à cái đam Việt nó nó kiếp à nó gạo sao ghê cái đam Việt nó cái đam Việt nó xong môi ở đây mà đi mò nhanh nhanh nhá bỏ tàu lui cho nó. Ôi cái đam Việt nó anh đậu xây từ bàn xây ở nó khlang may nè khlang đó. Ừ cái hảo xây kia cái hảo cái đam Việt nó cái đam Việt nó anh trăm sáu ba cái đam Việt nó cúp em cái đam Việt nó rồi đang bị trố này trố khuôn này chứ ơi phần này rồi nhập về bài rồi da ôi cái đam ôi tao sợ pro mình lại ô nó khơi ừ cái đam Việt nó cái đam Việt nó cái đam màu cái đam Việt nó thôi người ta phải nó mới chui ở chui chăm ở ăn không cái đam Việt nó chui chăm ăn tỏ chui chăm ăn đất phải phát xa nắng cháu chết ạ. Cái đam Việt nó cái đam Việt nó. Hey, hi. Hi. Yeah. Hi. Yeah. I to go Cambodia, Khmer Pingkal. Okay. Yes. I go. Sleeping. Phnom Penh. Phnom Penh. Phnom Penh. Okay. Yeah. Yes. À, Đàm Xoài, Đàm Xoài. Okay, Đàm Xoài. ចុះពីលើកប៉ះហោមកនឹងជីអីមកដែរ អូ I go go motor dop. Yes. Okay. ជីម៉ូតូដប់ Okay. អបើយកទៅចាញ់យើងហើយយើងជីមកដឹកទឹកកក អូ ជួយមើលទៅប្រៀបតាមផ្លូវ យូញ៉ាមកពីប្រទេសអាមេរិកកាំងជីលមកទឹកកកអន់ណាអន់ណា ណែស្ដាប់ឲ្យបាននៅស្រុកអាមេរិកយើងនោះគឺវាជា Yes មកដល់កម្ពុជានេះគឺវាមានអាកាសធាតុក្តៅហើយលិនឃើញមកដប់ទឹកកកហ្នឹងអើធ្លាប់វាទៅជ្រាបស្រាប់ដល់ត្រូវថ្ងៃធ្លាប់មិនបានហ្នឹងក៏ជិះមកដឹកទឹកកក យ៉ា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 អូយ៉ាយ៉ា អូទៅជ្រាបគូតស្គាប់មក អាយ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 យ៉ាបាយពីទីក្រុងកម្ពុជាខ្មែរយើងតាំងពីឆ្នាំ1975ហើយមិនចេះរឹកមិនចេះពៀទេមកប្រទេសកម្ពុជាមានអីហូបហ្នឹងមកមានអីជីហ្នឹងគឺអានិកជនខ្ញុំមិនចេះវាយរកទេ សត្វតែអានិកជនមកពីសហរដ្ឋអាមេរិកដូចគ្នាទេនៅក្នុងក្រុមហ៊ុន Hollywood នោះអូលិនធ្លាប់ថតច្រើនរឿងដែរមួយរឿងវុតរឿងបាញ់រឿងកាត់រឿងសម្លាប់អីលើលិនហើយតួចិត្តអាក្រក់លិនហើយស្នេហាមិនបានសំកាច់មិនលោភហើយលិនហើយហើយមកដល់កម្ពុជានេះលិនប្រាប់ឲ្យត្រង់ទៅណាមិនចាំបាច់និយាយថាដូចឡងឯងនិយាយថាស្អីមកដល់នឹងចង់វាក់អីស្រេចចិត្តមិនដូចថាមិនរើសហូប យ៉ាយ៉ាយ៉ា អើយ ណែឥឡូវនេះហូបបានតែទាំងអស់ហ្នឹងឯងបានណារឿងជាតិតែពីសាច់ជ្រូកមួយជាតិខ្លាញ់លិនមិនវាក់ទេវាក់បានតែសាច់ភ្លៅ យ៉ាអូខេអូខេអូខេបានបានន័យថា ផ្លូវគោផ្លូវគោ បានន័យថាយូរមកប្រទេសកម្ពុជាខ្មែរយើងអ្វីក៏ធ្វើបានទាំងអស់មែនទេ ធ្វើបានទាំងអស់ហ្នឹងនៅសហរដ្ឋអាមេរិកលិនប្រាប់ឲ្យតើថាលិនហ្នឹងតួហូលីវូដ យ៉េយ៉េយ៉េបានន័យថា អូយបើនិយាយពីរួមរយៈជាមួយស្រីស្រីវិញលេខ1 អូខេ number 1 អូបានន័យថាជាប់ចំណាត់នាសិទ្ធសានិងតណ្ហាសាដែរ យ៉ាយ៉ាយ៉ា អូយបើចឹងណែយូរឯងបានសេចក្តីថាពួកម៉ារបស់អូសេម៉ាមីឡាដិន នងហើយបើចោនិយាយផ្ដេសផ្ដាស់ហ្នឹងអាមេរិកកំពុងរមមុខផងអីអូសាម៉ាបិនឡាដិនហ្នឹងលិនមែនទេកាលនៅកម្ពុជាលិននៅផ្កេផ្កានេះ អូខេយ៉ាណែ ទៅចាញ់អ្នកផ្កេផ្កាតា យូយូទៅអាយ to go ជាមួយអាយផឹកតកអូខេ អូខេ yes ណែទៅណា អូអាយ to go គិនតកនេះ បលយកនេះនិយាយខុសហើយអាយុកូននេះយើងទៅគិនតកនឹងគិនគិននឹងថៃភាសាថៃផឹកស៊ីហ្នឹងហើយទៅតកនឹងខ្មែរហើយនឿនឹងយួនហើយ អូខ្ញុំជាគ្រប់ភាសាមិនឲ្យទាស់ចិត្តបងប្អូន តែការដែលយើងធ្វើដំណើរមកនេះគឺណែមានណែគេហ្វាក់មកឲ្យយើងមកជប់លៀងនៅកដាគេភាសាហ្នឹង តាមអ៊ីមែលហ្នឹង អឺណែគឺអាក្រងនោះឯងយកមិនដឹងជានៅឯណាទេបានមកជួបណែឡងឯងណាគេ កដុំសែបមកនៅស្រើនគ្នាម៉េច អូខេ yes អូហើយណែឲ្យចុះគាត់នេះជាណាគេនៅនិយាយអីអត់ស្ដាប់មិនបាន អាណាមកដែលស្មានឯហ្នឹងច្បាស់ជាងអានប្រហែល មិនច្បាស់ទេប៉ុន្តែឯងនឹងគិតមើលខ្លួនឯងទៅយើងរឿងរៀងដឹកដោលូតយ៉ាងនោះ ពងអត់ដល់ឃើញ ដល់ឃើញរឿងអី គេវ៉ែបអានចេះ ស្អីគេ គេវ៉ែបអានថាកដាវៀនណអាហ្នឹងសាត់ស្អីគេ អូអូខេសួយ អានពងអត់ទិញកដាវៀនណ អានេះក្តាមវៀតណាមហ្នឹងគេចង់និយាយតាមម៉េចតើ ក្តាមវៀតណាមអូក្តាមវៀតណាមហ្នឹងសាត់ស្អីគេ ក្តាមវៀតណាមហ្នឹងគឺ ទេលិនមិនដែលឮតែពាក្យហ្នឹង ក្តាមវៀតណាមដូចជា អាហ្នឹងភាសាអង់គ្លេសភាសាប្រាំភាសាអ៊ីតាលី ក្តាមវៀតណាមប្រែភាសាសំស្ក្រឹតជាភាសាខ្មែរគឺក្តាមវៀតណាមដូចជាក្តាមចចិនដែរ ក្តាមវៀតណាម ក្តាមសែបក្តាមចក្តាមវៀតណាមក្តាមច អូខេ ក្តាមចក្តាមវៀតណាម ញ៉ែក្តាមចហ្នឹងស្អីគេមកជួយ អូក្តាមចក្តាមវៀតណាមវាដូចតែគ្នាទេវាដូចតែគ្នា ជួយជួយគិតអានមើលអាមួយគេថាក្តាមវៀតណាមដើមមកមិនដល់អានមកដល់អាមួយនេះថាដូចក្តាមចិត្ត ក្តាមសែប ក្តាមចិត្តក្តាមចក្តាមវៀតណាម ទៅមកនឹកឃើញ បើយល់នេះ អញទៅមកនឹកឃើញក្តាមចិត្តក៏គូតែនក្តាមចិត្តគូចាំ ក្តាមចិត្តនឹងក្តិតចាំអាក់បើយកសើចអាក់បើយកអីឯងសាច់បើយកអីអូចអាក់ក្តាមវៀតណាមណាឯងមិនគិតផង ក្តាមសែបស្ដាមវៀតណាមស្ដាមវៀតណាមស្ដាមវៀតណាមគូ គូមិនត្រូវទេក្តាមវៀតណាមដល់វៀតណាម មិនកម្លាំងទាំងអស់គ្នា ដល់វៀតណាមក្តាមសែបអាហ្នឹងមកតាមអានយូរអាហ្នឹងដល់ អូខេ មកតាមអានហ្នឹងអានទៅ អានេះចេះតែនិយាយនាំផ្ដេសផ្ដាស់ យូរ អាតើ អស្ដាប់ឯងនិយាយជាភាសាកម្ពុជាឲ្យបានច្បាស់ជា អូយឯងឯងស្មៅអាងឹតចឹងឯងនិយាយច្បាស់មើល ខ្ញុំចង់សួរថាបងអូនឯងចេះភាសា និយាយឲ្យញាប់ដូចវាថាទៅ និយាយឲ្យលឿននិយាយឲ្យលឿន លឿនវារឹងអណ្ដាតទៅហើយទៅនោះស៊ីតែសាច់ចៀមអូខេ ស៊ីសាច់ចៀម ឯងចេះភាសាក្តាមវៀតណាមពីណាមក អូក្តាមចាចេះក្តាមវៀតណាមពីអាមួយដុតស៊ីដុតអញឃើញជើងច្រើន ជើងវាប៉ុន្ ជើ មាន ងវាទូទូជើងវា10 អូបានសេចក្តីថា អាហ្នឹងដូចជើង អូ បី លិនដឹងហើយអានោះគឺសត្វក្តាមនោះអី អូខ្ញុំច្រឡំឆ្មាននៅវាស៊ីឡានដុត អូបលយកអីសត្វក្តាមហើយមានសបកវាមានជើងក្វាយក្វាយមានតង្គៀបវា អូចឹងមកវាថាក្តាមវាណ ហើយឯងតែថាត្រឹមអាចបលយកឯងនេះមិនស្អីទេអាបលយកនេះមកថាដោយលិននេះទៀតណា អេឡាឥឡូវ ជា ខ្ញុំ ដូចជាមួយនឹងអាចឯងក្តាមចិត្តឯនេះ ខ្ញុំសុំទោសខ្ញុំសុំសួរឈ្មោះថាអូនឯងឈ្មោះអីដែរ អា អូខេ អឺអឺ អានឹកជនដែរអត់ទេ អឺអានអាណិតកចូន អូអានឹកជន អាណិតកចូនមកស្រុកអាន យោយោ នៅស្រុកអានគេហៅអានអាភឿង អូខេ អឺមកដល់អ្នកលឿងគេហៅអានអាបោផា Yes បោផាបយកអីមុខស្គួចដូចជ្រុលយោ មុខស្រូតមែនតែឈ្មោះព្រោះ មកប្រកោអី មកដល់ បោផា មកដល់អ្នកលឿងគេហៅអានអាបោផា បោផា មកដល់ស្ពានស្រួយសវ៉ាគេហៅអានអាវាងទៅ អូយ៉ាចឹងបានន័យថាបងឯងឈ្មោះវាងដើ22 អឺ អចំណែករូប ឯ បង ង វិញ ឯងឈ្មោះស្អី ឡងឯងនេះឈ្មោះអីដែរ អូ Mr. មីលណាប់សង្កត្រវ៉ាន់ត្រលឡៅអ៊ីវរីយ៉ាខ្ជិបយ៉ា កដុំសាប់ឈ្មោះអាហ្នឹងបបាចាំ អូខេ រីវិជាហើយណា អាចចលបងឯងឈ្មោះស្អី អាតែហៅហៅវាអាក់ជិបអាក់ជិបអញ្ចឹងទៅ ចលបងឯងឈ្មោះស្ ល អី ិននេះអី អឺ លិននេះត្រូវបងប្អូនសាច់ជ្រាមនៅសម្បត្តិយើងដែលអ្នកចំគៀងពី អឺអឺ ឥឡូវឈ្មោះអី ឈ្មោះស្អីសោះស្អី មិនសោះទេ ឈ្មោះស្បែកស្រូក អត់ទេស្បែកជ្រូកអាបលយោនេះ ស្បែកស្រូកហ្នឹងគេបំពងទៅសោះ អឺណែលិននឹងឈ្មោះខ្សែណែម៉ានម៉ានស្លេះ អូម៉ានស្លែអឺដាក់ដាក់ដាក់ឈ្មោះកញ្ញាណាកញ្ញាទៅពួកឯងសក់កញ្ញាហើយ អានេះជ័យលេងសើចមិនចេះ តែ ឥឡូវ ឈ្មោះស្អី ចេះខ្ញុំ ស្លេះ ខ្ញុំសូមជម្រាបថាបងឯងបើខ្ញុំដាក់ឈ្មោះឲ្យឲ្យសមរម្យទៅតាមនៃកម្មវិធីមាត់របស់ខ្ញុំឈ្មោះហៅថាសុកសេអូខេ អឺហៅអាសេអាសេទៅ អាអាសេនឹងឈ្មោះមែនទេអាសេសេចឹងទៅណែឥឡូវទេព្រោះមកនឹងថាទៅរកអាកងអាអាកងនឹងវាអ្នកហៅលិនមកនឹងទៅជប់លៀងនៅផ្ទះវា ជប់លៀងស៊ីសាច់ជ្រូកអត់ អើមិនស៊ីទេលិនវាក់កែឆ្អើសាច់ក៏សាច់ឆ្លុះសាច់គោសាច់មៀងអីទៅ អើបើចឹង អញ្ចឹងយើងទៅជុំជាមួយគ្នា ទៅជុំគ្នាអើចាប់ចេញកំដៅ អេឯងបងទៅឯណានោះ ដល់ខ្សែបែកខែទៅផ្ទះអាក្រង តាគងឯណា នៅណា អញដើមវែងពេញព្រៃអស់ទៅហើយ ចូលចំថ្ងៃដែរបានមកជួបគាត់ឯងហ្នឹងណា អូខេ មិនថាមិនរកទេអូយមិននេះទៅនោះនោះទៅនេះនេះទៅនេះទៅ វា អី មិនដឹងសោះឡើយ ឥឡូវមកបីអ្នកទាំងអ បាត់ ស់ និយាយច្រើនទៅសម័យអាន ទៅឯងអ្នកនាំផ្លូវបលយោ